ប់ណាប្រាណាអើយប្រក្រោមដំបូលប្រទីមកការងអើយប្រជាខេមរាបានសុខគ្រប់ណាប្រាណផ្លូវថ្នល់អាគីសាលាសំគ្រប់មជ្ឈដ្ឋានណាអ្នកខ្មែរសុខសាន្តព្រោះមានសន្តិភាពអើយផ្លូវថ្នល់អាគីសាលាសំគ្រប់មជ្ឈដ្ឋានណាអ្នកខ្មែរសុខសាន្តព្រោះមានសន្តិភាពអើយប្រជុំសង្គ្រាមខ្មែររស់ជាថ្មីអើយផុតទុកអត់ថ្ងៃប្រុសស្រីជ្រួតណាជ្រាបណាអើយប្រជុំសង្គ្រាមខ្មែររស់ជាថ្មីអើយផុតទុកអត់ថ្ងៃ